សូមស្វាគមន៍អ្នកគ្នាមកកាន់កម្មវិធីដៀលអា Moonton ហើយចេញមកលើកនេះគឺថាពិតជាក្តៅក្តិតអាចជាមួយនឹង Moonton ខ្លាំងមែនតែនដោយសារតែប៉ាគីតូនេះអាប៉ាគីតូនេះគ្នា hero កំពុងតែពេញផ្ទះផ្កាច់ពេញ map ដល់ពេលវាបឺសទៅគេ ban ព្រាតអញគ្មានបានលេងទេឲ្យតែវាចិត្តចេញ skin នេះគេវាបឺស hero ហ្នឹងហ่ะហើយបឺសចំប៉ាគីតូទៀតវាធ្វើបឺសទៅបឺសដើម្បីឲ្យបឺសទៅខ្លាំងមានអ្នកលេងច្រើន hero ហ្នឹងល្បីវាចេញ skin មកមានអ្នកទិញច្រើនណាហើយដល់ពេលទិញ skin ហើយហើយ hero ហ្នឹងខ្លាំងពេកគេ ban គ្រប់វគ្គវា nerf វិញអឺអញអត់យល់ហើយបើឲ្យខ្លាំងហើយដល់ពេលគេលេងច្រើនគេ ban ច្រើនហើយ nerf វិញហើយបើឲ្យ nerf hero ហ្នឹងវិញទៅ ហើយធ្វើអីនៅវិញទៅអីហើយលោកបង Moonton ឯងដឹងតែខ្ញុំនេះវាឈឺចាប់ប៉ុណ្ណាអត់គេដៀលរងឯងដៀលចិត្តងាប់ហើយគេដៀលរឿងអត់ឡើង top global ហើយដល់ពេលមកបើឲ្យគេ ban គ្រប់វគ្គចឹងឲ្យខ្ញុំលេងចាញ់ផងអីដល់ពេលអត់សូវបានលេងទេធ្លាក់ top ខ្ញុំខ្ទេចទៅហើយមានយល់អារម្មណ៍គេខ្លះអត់ហាអា hero ឯងកំពុងតែពេញខ្លាំងចាប់ enemy ផ្ទះផ្កាច់ឡើងពេញ map ហើយដល់ពេលមក buff មកគេលេងច្រើនហើយគេ ban អា ban វាខ្លាំងពេកគេមិន ban ហើយដល់ពេលគេ ban ច្រើនខ្លាចនេះហើយញ៉ៃញ៉ៃពេកនៅវិញហើយនៅវិញហើយបើហើយនៅវិញហើយ hero ពងពេញខ្លាំងនៅទៅទៅ hero ឡើងដូចឡើងដូចអាចវិញនេះធ្វើម៉េចធ្វើធ្វើធ្វើម៉េចឥឡូវធ្វើម៉េចអត់មានណាណាគេអត់ដឹងទេតែដល់ពេលឯងនេះខ្ញុំនេះហើយខ្ញុំស្អីគេខ្ញុំចេះលេងតាម hero ហ្នឹងហើយដល់ពេលគេ ban បាត់ខ្ញុំលេងឯគេហ่าលេងរាំងរត់ដងចូលទៅដល់គេ ban ប៉ាគេតោបាត់ហ្គេមណាអាចចេះបើចេះលេងតាម hero ហ្នឹងហើយទៅលេង hero ស្អីគេទៅលេង hero ស្អីគេហើយវាមានយកអារម្មណ៍គ្នាខ្លះទេថា Moonton ទៅមកជុំឯងងុំគ្នាឯងហ្នឹងអ្នកលេងគ្នាឯងហ្នឹងអ្នកខ្លះសើពាក់ឯការលុបបំបត្តិ hero ផ្ទះផ្កាច់ hero ប៉ាគីតូទំនើងចេញពីហ្គេមអើយម៉ាក់ម៉ាក់ហ្នឹងឯង top ខ្ញុំវាមិនអាចទេអាគ្នាលេងចាញ់ផងអីផងនេះហើយបើគេដៀលមកជុំងុំឯណាអាគេ mention ឈ្មោះចំចំហ្នឹងល្មមណាវាចុកក៏អាចខ្លាំងណាស់ណាអាចចេះលេងតាម hero ហ្នឹងហើយបែនតប៉ាគីតូទៀតឯងលេងស្អីកើតរ៉ែនធ្លាក់ខ្ទេចចឹងគ្នាយើងឃើញវីដេអូហ្នឹងក៏ភ្លេច mention ឲ្យ Moonton ឃើញផងហ្នឹងឯងឲ្យគាត់ចេះគិតថាមុននឹងធ្វើអីចេះគិតផងកុំអានតែខ្លួនឯងក្រុមហ៊ុន game ធ្វើអីអត់ចេះគិតណាធ្វើអត់ចេះគិតណាធ្វើអត់ចេះគិតណាបើបើបើហើយចេញ skin ហើយនៅវិញធ្វើចឹងទៅអីហើយចឹងសម្រាប់គ្នាយើងដែលចង់ដាក់ដង Blue Blue ឬក៏ដង QQ ក្នុង mobile ឬក៏ Free Fire ណាគ្នាដាក់បាននៅខាងបងនៅក្រៅ store។